ីនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូកាហ្វេមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពេញកម្លាំងបានកូនខ្ញុំកូនខ្ញុំទៅរស់មែនទេណាបងប៉ាត់មែនហើយកូនប្អូននៅរស់ទេសប្ថ្ងៃនេះតាតាគេនៅណាណាបងណាបងតាគេនៅណាគឺគេនៅក្បែរប្អូនតើប្អូនមានស្គាល់គេអត់ប្អូនមានស្គាល់គេទេគេជាអ្នកណាអ្នកបងជួយប្រាប់ខ្ញុំមកតើគេជាអ្នកណាទៅគេគឺជាគេគឺជាវ៉ាន់ដេតឪពុករបស់វ៉ាន់ឌីនៅវ៉ាន់ដនណាប្អូនគឺវ៉ាន់ដេតណាតាមពិតទៅព្រមលិខិតប្រជាអង្គខ្ញុំបានជួបបង្កូនខ្ញុំមែនដូចដែលខ្ញុំបានគិតថានៅក្នុងកែភ្នែកដ៏ស្រទន់របស់គេដូចជាប្រពន្ធរបស់ខ្ញុំណាស់ហើយការដែលខ្ញុំគិតនេះពិតជាត្រឹមត្រូវណាបងហើយណាតើពេលនេះគេនៅណាទៅណាបងនាំខ្ញុំទៅជួបគេបានទីណាបងណាបងបានបងនឹងនាំប្អូនតែជួបគេអរគុណណាបងអរគុណណាស់ណាបងសំចេញចើងបងដែនបងដែនបងដែនហ៎នេះមីងមកផ្ទះខ្ញុំធ្វើអីរីក៏មីងគិតថាខ្ញុំនឹងស្វាគមន៍មីងទៀតណាហើយនេះអូភ័ក្របោកខ្ញុំប៉ុណ្ណឹងហើយមីងនៅមានមុខមកផ្ទះខ្ញុំទៀតណាតាមីងជាខ្មាសអៀនទេគឺមីងមកនេះគឺមានការសំខាន់ណាមានចាយទៅប៉ុន្តែខ្ញុំខ្ញុំគ្មានទេខ្ញុំគ្មានអីពាក់ព័ន្ធជាមួយមីងទេទៅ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 វិញទៅទៅវិញទៅអើយទៅវិញទៅអឺណែកូនដនហើយចុះមានរឿងអីនឹងកូនហ៎អឺកូនបងដេនអឺគឺអញ្ចេះទេណាអ្នកទាំងអស់គ្នាគឺខ្ញុំមកថ្ងៃនេះគឺខ្ញុំបាននាំមនុស្សពិសេសម្នាក់មកជួបជាមួយអ្នកទាំងអស់គ្នាដើម្បីកុំឲ្យអ្នកទាំងអស់គ្នាឆ្ងល់នៅក្នុងចិត្តទៀតនេះគឺជាលោកដុនលោកដុនចាប់តាំងពីខ្មែរក្រហមជីវិត